កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូពុទ្ធោឈប់សិនពួកអាចចង្រៃមិនបានច្វាយកូនយើងអញ្ចឹងតលងចាំទុកហើយលុយចាំទៅម៉ៃម៉ៃជិះខ្ញុំបានប៉ុន្តែម៉ៃកុំជិះគាត់អីនេះអញយកពួកអាបងធំងក់ធំជាងម៉ែឲ្យមែនទេហាអញចាំបាច់ហើយម៉ែត្រូវតែជេរវាព្រោះវានេះមកបាយកូនម៉ែអូម៉ែពួកអាចចង្រៃពួកអាចចង្រៃពួកអីពួកអាចចង្រៃបាត់មាត់ទៅគាត់ច្បងធំរបស់ខ្ញុំមិនដឹងទេនេះឯងក៏រពពួកបងធំឯងលេងខ្វល់ពីម៉ែស្លាប់ឬរស់ហើយមែនទេខ្ញុំមិនខ្វល់ទេប៉ុន្តែឥឡូវនេះខ្ញុំត្រូវការលុយម៉ែមានលុយទេម៉ែគ្មានលុយទេម៉ែមានទេថាម៉ែគ្មានលុយទេមានលុយទេថាម៉ែគ្មានលុយទេបើមានឲ្យខ្ញុំមកខ្ញុំមិនជឿនោះទេម៉ែប្រកាសជាមានជាមិនខានលុយហើយអូយលុយម៉ែប្រាប់ឯងហើយថាម៉ែគ្មានលុយទេអូយអូយលុយលុយម៉ែប្រាប់ឯងហើយថាម៉ែគ្មានលុយទេលុយលុយម៉ែប្រាប់អញហើយថាម៉ៃគ្មានលុយទេហេតុអីក៏អញធ្វើអញ្ចឹងលុយមើលថយចេញទៅកន្លែងហ្នឹងលុយថយណាអូយនៅកន្លែងនេះតាលុយហៃកានាងអាចចូលមកទីនេះបានប៉ុណ្ណឹងទេមិនដឹងផងនឹងស័ក្តិសមជាលេខារបស់បងដនបានដែរនេះនាងមកក្ហមឲ្យមែនទេស្ដាយណាស់ដែលលោកដនមកអត់ទាន់បើសិនជាមកទាន់ប្រហែលជានិយាយដូចខ្ញុំដែរហើយមកទៅនាងពិតជាសាហាវខ្លាំងណាស់នៅក្នុងសង្គមជំនួយពោពេញទៅដោយសត្វខ្ចោបើសិនជានាងត្រឹមតែជាសត្វប្រពេទេកុំសង្ឃឹមថាដណ្ដើមសត្វឈ្នះគេឲ្យសោះតែលើតាវ៉ាន់ថានាងក៏ជាសត្វកញ្ជ្រោងដែរត្រូវទេឬក៏ជាកញ្ជ្រោងចាស់ទៅហើយនាងឯងនេះអូយ៉ាងម៉េចហើយក្រែងស្ទុះមកវាយខ្ញុំហ៎មិនបានជាដួលខ្លួនឯងអញ្ចឹងភ្លេចហើយមែនទេថានាងចាស់នាងចាំតើមើលចុះថ្ងៃណាមួយយើងនឹងធ្វើឲ្យនាងភ្លឺភ្នែកមិនខានភ្លឺភ្នែកហ៎ភ្នែកខ្ញុំអត់តងឹតទេអរគុណហើយណាចុះដៃកខនេះចេញទៅកុំមកប៉ះមកយើងវ៉ាវថ្លៃថ្នូរដល់ថ្នាក់នឹងផងហ៎ក្រៃនាងយកខ្លួនប្រាណទៅដោជាមួយលោកដនដើម្បីបានទ្រព្យហ៎ទង្វើបែបហ្នឹងគេហៅថាលក់ខ្លួនក៏បានស្រីចង្រៃអូយកានាងនិយាយពាក្យបែបនេះដាក់យើងជើងនឹងបដៃនាងឯងឲ្យដឹងដៃម្ដងចាំមើលនេះលែងយើងស្រីចង្រៃជើងមិនសុខចិត្តទេជួយសិនណាធ្វើហ្នឹងហ៎អរគុណហើយបងដនដែលបងមកតន់មិនចឹងទេនាងប្រកាសជាវាយខ្ញុំស្លាប់ហើយហើយពិបាកបកស្រាយប្រាប់បងឲ្យដឹងទៀតនាងឯងពិតជាប្រកាសសម្ដែងណាស់ណែនេះនឹងកាន់តែប្រៃប្រាស់ហើយណាតែគេជាអ្នករស់រឿងខ្ញុំតែខ្ញុំទ្រាំមិនបានបានហើយជុំនិយាយទៅ
ហើយនេះអូនយ៉ាម៉េចហើយម៉ានីទេហើយមានរបូតត្រង់ណាអត់ហ្នឹងអត់អីទេម៉ានីទេខ្ញុំទៅវិញក៏បានដែរអេអត់ទេអូននៅខាងក្នុងហ្នឹងហើយចាំបងជួយមើលរបូអស់ណាអមមកគាត់ចាំមកចាំបងជួយមើលឲ្យម៉ានីទេមើលបងមើលឲ្យណានៅស្ងៀមខ្ញុំចង់ទៅរកឆ្នាំសិនណាបងម៉ានីទេអូនចាំបងប្រាប់លេខាបងអត់ទៅយកឲ្យសុចិនទៅយកឆ្នាំមកអត់ទេបើសិនជានឹងទៅយកខ្ញុំសុកចិត្តអត់លៀបក៏បានដែរហេតុអីក្រែងបងដឹងហាញ់តាថានាងស្រឡាញ់ខ្ញុំខ្លាំងប៉ុណ្ណាអញ្ចឹងទៅបងទៅយកឆ្នាំឲ្យចុះម៉ានីទេអញ្ចឹងទៅបងទៅយកឲ្យណាបងខ្ញុំឈឺខ្លាំងណាស់ចាំបងលៀបអស់ណាឈឺអន់តិចតិចណាបងថ្នមដៃតើយើងទៅនិយាយគ្នានៅខាងក្រៅវិញតោះបងប្រយ័ត្នទៅជួយខ្លាំងម្ល៉េះទេនេះចាំបងជួយគ្រាអត់អីទេបងតាជីជីប្រញ៉ាំតិចណាស្រីចង្រៃនាងពិតជាមាយាដកខ្ញែងមែនប្រុសក៏ល្ងងទៀនយកគ្នាទៅពិតជាសមហើយគុំប្រប៉ាគុំកាត់យ៉ាងសោះណាកូនណាអរទីបាអើសុំជួយគុំប្រុសខ្ញុំផងទៅខ្ញុំចាំមិនហើយលោកកៃអញ្ចឹងមានន័យថារឿងទាំងអស់ហ្នឹងបងជាអ្នករៀបចំមែនទេ